بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بقول مسلم تقاحتي سرلان نخنو مرين في كهرباء يتكيني يمسم لغيوك مسألة مو جمنون سيديت دا تاين دا مين كا خلاف روين تسنع علماء ربا إسلام نوكو مسألة دا نجيتها تا كا سملح آكيكا آج جو روم سمراب ساب بي هنع ثم موي دو جيكو ركو ان تا لح بي منعق بان دا ركات trong nghị kỳ thà, sầm rạp ca sầm lệch của bạn cứ ổn ta được cô nấy ai trầm pin chùm này, chỗ đài lại riêng ai kỳ cọ, ta ai thưa đôi cô của bạn đã được gót chùm buôn chùm lúa đấy, cho luôn sầm rạp thưa ai kỳ cọ, nông sạch mười các bạn, nếu cứ chi mà sợ làm mũi đá để tệ tôi nông bành hà chùm ngon, nửa khắc tháng thưa bạn bẩm bẩn nè đôi cô của bạn đấy, miền này thà bởi mình bẩm bẩn nè cho luôn cô muối bàn phần nè nè khác thế ở bàn thế bàn tầm mùi ní cứ chỉ mà sợ là cứ không chuẩn bị như ai nhóm xong lượng cho mà sợ là ní đào miền cà bọ sài đồ bọ lợn má đại lượng lá ngọc pi ông nào ông nàng riêng riêng luôn chung bình bàn nhà hà thưa bán được của mình bạn miền cà khi lắp chấm buộc mà sợ là ní cứ miền pi tết nè rừng sắt tôi được chỉ một pe chiếm mà nó dân đang hay muối cứ bàn tầm mùi thì bọn ta để gì nấy sầm đau từ lời sập thông được chỉ cố rứa có ổn ta dân đang từ ở khnì hai thạc cố được có ổn ta nấy sầm rạp cà thơ cổ rập bến cứ đăng thạc bàn ruộng miên bị chết nợ khốn tung vơ rập bỏ sa hàm rập bỏ lốp rập bỏ là bị dân Muhammad sallam đôi chân nắm hồ đây bây giờ đôi đại dương bàn động lực nấy nợ khốn mê riến để tôi được bàn nhà cà thơ cổ rập bến tái mà sa lạt nấy cứ nợ khốn để tôi được cà thơ ác kỳ cọ mình chương ca thôi thì còn những ulama miền ca khi lập khi này đòi tết sanh tìm mối ban lực làm thà anh nữ nhạt miền này thà ai châu ruộng lực bị mà đẹp bán sầm rập ca thôi thì còn chương sầm rập đẹp đại miền tết sanh được chứ nè cứ không nước cứ sầm đây rồi bỏ mày thầm rồi bỏ imam sập ý miền này thà mày giờ hấp được không imam sập ý cứ miền đẹp đại lực làm thà ai thưa bạn miền đất ai châu rùm lực bị mẹ bạn đôi chi imam nào bảo ví đại lục bàn lực lang thà lau ra bà hà bà lau du bi hà bà cờ tan au bà đền á an sáu in an sáu an sáu sáu au istarqa fiha jama'atun jaza sawa an aradu kulluhum al aqiqah au arada ba'duhum al aqiqah wa ba'duhum allah kama sabaqa fil adhiyah ni chi sam dai robah imam nawawi na khnom mazhab imam syafi'i mien dai tha prosan ba ke samleh ko ma kbal rue ko on ta ma kbal samrab kon 7 neak mien 7 neak 7 chumnai rue ko mien ma krom rue chol ruom mien dai rue mien rue mien ma krom samrab chol ruom nó không ca sầm lệ ác kỳ cọ mỗi nâng có thả nâng bàn tụ bây chi không mà cọng nâng về miên nè khá sầm lệ khá cho ruộng không niêm chi ác kỳ cọ hai mươi chùm nôn tiết và cục chùm nôn bên nè nâng có mình trơ ca kỳ cọ thì còn một tay có trơ cá sạch chẳng chê ra bụng bên nè nâng ưu thì họ đang miên tại khám bệnh vì nè tế đáy đã trơ sầm lệ ác kỳ cọ ưu là sầm lệ cô mùi chứng chùm này bà có bì anh nói gì cả, còn tới về đầu ca pram nè xây tiệt đam bay bậc rục, pi ní, còn tới nè nút cửa mẹ xem lại gì cả thế, gì cả xem lại hai còn tới, xem lại còn trong bàn sạch chỉ chùm này bỏ còn, chẳng ông imam nào bảo ví còn thá, anh nâng của bàn này, hơi còn miên bệnh chạy đòi hà phi gì bùn hà chết có bằng hai trạp thá ban bằng phần nè đối xem lại ông thì giả đài, nó có đúng, tại sao nè bảo imam, rồi bảo imam sập đi rồi mà Allah. Đại lai tế sản ạ thì bí bàn lượng lăng thà mình ạ nửa nhát ối
ឬក៏មិនបានទេប្រសិនបើការរួមគ្នាមានន័យថាមនុស្សច្រើនអ្នកឬក៏ក្មេងច្រើនអ្នកលើសពីម្នាក់សម្រាប់អគ្គិកោះមួយគឺអត់បានទេឧទាហរណ៍ថាបុគ្គលនឹងក៏ចង់សម្លេះអគ្គិកោះនឹងជាសម្លេះគោឬក៏សម្លេះអ៊ុនតាគឺបានតែម្នាក់គត់ទោះបីជាសត្វនឹងធំក៏ដោយចឹងសម្រាប់ទស្សនៈទី2នេះគឺមាននៅក្នុងសម្ដីរបស់អ៊ីម៉ាំហាំបាលីអ៊ីម៉ាំអាម៉ាត់ដែលបានបញ្ជាក់ដូចនេះហើយដែលឧលាម៉ានៅក្នុងមាសាបអ៊ីម៉ាំអាម៉ាត់នេះគឺបានលើកឡើងជាច្រើនថាកាលណាក្មេងម្នាក់គឺគោមួយក្បាលក៏បានឬក៏ក្មេងម្នាក់ក៏ត្រូវតែអ៊ុនតើមួយក្បាលក៏បានដែរដាច់ខាតមិនអនុញ្ញាតឲ្យគោមួយក្បាល7នាក់ឬក៏អ៊ុនតើមួយក្បាល7នាក់បានទេគឺត្រូវតែម្នាក់ដូចជាមានលើកឡើងដោយមរដវីក៏បានលើកឡើងដូចនេះដែរមាននៅក្នុងមាសាបអ៊ីម៉ាំអ៊ីម៉ាំអាហ្មាត់ចឹងនេះគឺជាមសាឡាដែរដែលមានបញ្ហាមានជជែកគ្នារវាងថាមួយថាបាន7មួយថាបានតែមួយទេចឹងអ្វីដែលជាទស្សនៈឬក៏ចំណុចយោងរបស់ទស្សនៈដែលលើកឡើងថាបាន7គឺគេគិតថាបាន7មានក្នុងនោះគឺមានក្នុងមសាអ៊ីម៉ាំសាប៊ីផងដែរគឺគេលើកឡើងនេះដោយសារអីដោយសារគេយោងទៅតាមការសម្លេះកូរ៉ានបាន7អញ្ចឹងការសម្លេះអាគីកោះក៏បាន7ដែរពួកគេចាត់ទុកថាវាជាអ៊ីបាដាដូចគ្នាជាបន្តមានន័យថាគឺគៀសគេគិតទៅលើឬក៏យកចំណុចយោងគឺរឿងសម្លេះកូរ៉ានទេត្រង់ដាលលដែលបង្ហាញថាសម្លេះអាគីកោះបាន7ដោយមានដាលលបញ្ជាក់តទៅនឹងកូរ៉ានគឺគ្មានទេពីព្រោះថាប្រសិនបើមានមិនមានអ្នកណាមួយជជែកគ្នាទេមានន័យថាអ៊ូឡាម៉ានឹងត្រូវតែស្របទៅតាមដាលលទាំងអស់មិនអាចអ្នកណាមួយដើរចេញពីផោះតាងដែលជាបន្ទូលឬក៏ជាទង្វើរបស់នប៊ីយើងឬក៏របស់សាហាបាត់របស់រ៉ាស៊ូលសាឡាមនោះទេដាច់ខាតប៉ុន្តែដោយសារមិសាឡានេះអត់មានអញ្ចឹងទេសនៈនៅក្នុងម៉ៃសាអ៊ីម៉ាំសាប៊ីឬក៏ទេសនៈដែលថាបានគឺគេគៀសគេគិតទៅលើថាសម្លេះកូរ៉ានបាន7អញ្ចឹងសម្លេះអាគីកោះក៏បាន7ដែរនេះជាការលើកឡើងរបស់ទេសនៈនេះដោយឡែកចំពោះអ្នកដែលថាអត់បានគឺគាត់គិតថាវាមិនមានផុសតាងចំណុចទី1ដែលគេសួរសេះសៃមានរ៉ហ៊ីមអល់ឡោះដែលលោកឆ្លើយថាមិនបានគឺទី1អត់មានផុសតាងហើយអ៊ីបាដាត់នេះកាលណាអត់មានផុសតាងមិនអាចថាយកការគិតរបស់យើងមិនដាក់បានទេមានន័យថាយើងសម្រួលខ្លួនអតូគីហ្វីយ៉ានេះតូហ្វីកនេះអតូគីហ្វនេះគឺសំដៅទៅលើថាមានប៉ុន្មានធ្វើប៉ុណ្ណឹងមិនអាចបន្ថែមបន្ថយបាននោះទេចំណុចទី2ទេសនាសម្រាប់ទេសនាទី2ដែលថាធ្វើមិនបានហើយចំណុចគេថាពីពរណីទី2របស់គាត់នោះគឺគាត់លើកឡើងថាការសម្លេះសត្វពពែមួយក្បាលឬក៏គោមួយក្បាលដើម្បីធ្វើអគិកោះឲ្យក្មេងម្នាក់នេះវាជារឿងមួយដែលយើងសម្លេះទៅជំនួសទៅលើចំនួនក្មេងនេះមានន័យថា1ទល់នឹង1វាមិនអាចយក1ទៅទល់នឹង2ឬក៏3បានទេចឹងមានន័យថាពាក្យថាចំនួននេះគឺស្មើមួយនឹងមួយនេះគឺជាហេតុផលដែលគាត់ថាដាច់ខាតអត់បានអញ្ចឹងពីចំណុចនេះមានន័យថាទី1វាអត់មានផុសតាងទី2គាត់បកស្រាយថាវាជាការសម្លេះនេះជំនួសឲ្យទីរក់នឹងអញ្ចឹងបើសិនជាទីរក់នឹងត្រូវម្នាក់មានន័យថាត្រូវតែរបស់នឹងចំនួនមួយអញ្ចឹងមិនអាចយករបស់មួយទៅចំនួន2បានទេនេះគឺជាការបកស្រាយរបស់ទស្សនៈដែលលើកឡើងថាមិនអាចចូលរួមលើសពីម្នាក់បានទេសម្រាប់ការសម្លេះអគ្គិកោះមួយអ៊ីប៊ីនូកយ៉ីមគាត់បានបកស្រាយបន្ថែមសម្រាប់ទស្សនៈនេះពួកគាត់ថាត់នៅក្នុងទស្សនៈហាំបាលីមានន័យថាអ៊ីម៉ាំអាហ្មាត់ដែលថាមិនបានគឺគាត់ថាវាជារឿងជំនួសមួយនឹងមួយហើយមួយទៀតប្រសិនបើការរួមចំណែកមានន័យប្រសិនបើអាចរួមចំណែកសម្លេះសត្វមួយបែរទៅជាអ្នកអាចរួមច្រើនលើសពីម្នាក់បានវាគ្មាននៃទេចំពោះប្រសាសន៍របស់រ៉ាស៊ូលុល្លាហ៍សាឡាមថាគុលលូហ្គូឡាមីនរ៉ហ៊ីណាតុនប៊ីអាកីកតីហ៊ីមានន័យថារលទីរក់នីមួយៗគឺវាពាក់ព័ន្ធជាមួយនឹងការសម្លេះកូរ៉ានរបស់វាមួយអញ្ចឹងមានន័យថាមួយទល់នឹងមួយប្រសិនបើវាច្រើនទល់នឹងមួយវានៃប្រសាសន៍របស់រ៉ាស៊ូលឡាហ៍គឺវាអត់មានន័យទេនេះជាការបកស្រាយរបស់គាត់ដែលជុំវិញបញ្ហាថាมันអាចធ្វើខុសពីមួយបានទេមានន័យមួយទល់នឹងមួយគឺมันអាចមួយទល់នឹង2ឬក៏យក2ទៅរួមចំណែកនឹងសត្វកូរ៉ានមួយឬក៏យក7យកទៅរួមចំណែកនឹងសត្វអាហ្វ្រិកាម៉ា
អាកិកៈមួយបានទេដាច់ខាតគឺមួយទល់នឹងមួយហើយគាត់ក៏បានលើកឡើងសម្តីចុងក្រោយទៀតថាដាច់ខាតគឺមិនអាចលើសពីម្នាក់បានទេព្រោះនេះគឺជារូបភាពនៃការអាកិកៈឬក៏អន្តរិយយ៉ាងពេញលិញយ៉ាងពេញលិញតែម្ដងអញ្ចឹងយើងឃើញថាជាការប្រសើរសម្រាប់ទស្សនៈដែលលើកឡើងថា បាន 1 គឺគ្មានអ្នកណាមួយបដិសេធទេមានតែមួយទល់នឹងមួយដឹងតែបាក់បានហើយប៉ុន្តែវានៅបញ្ហាថាគោមួយឬក៏អន្តើមួយបានច្រើនគ្នាអានឹងគឺជាមិស្សឡាស់ដែរដែលនៅខិលាប់គ្នាអញ្ចឹងជាការប្រសើរដោយដែលយើងបានរំលឹកមេរៀនកន្លងមកហើយរវាងថាសត្វអន្តើគោឬក៏ជាបបេមួយណាប្រសើរជាងយើងដឹងហើយថាគឺជាពិតជាប្រសើរអបបេពិតជាប្រសើរជាងពូជវាបបេឬក៏ជាពិតជាប្រសើរជាងគោឬក៏អន្តើ អញ្ចឹងប្រសិនបើជិះដើម្បីជិះផុតពីខីឡាមានន័យថាធ្វើដឹងតែបានមកយើងជ្រើសរើសយកសត្វនឹងទៅបើកូនក្មេងប្រុសយកពពែពីក្បាលមកហើយបើសិនជាក្មេងស្រីពពែមកក្បាលមកអានេះគឺដឹងថាអត់មាននរណាមួយខុសទេដឹងតែត្រូវដឹងតែបានមកឬក៏យើងជ្រើសរើសជាចំណុចពិសេសមួយដែលដឹងថាបានបើទោះបីយើងសម្លេះសត្វធំក៏ដោយគឺសម្លេះអន្តើក៏ដោយសម្លេះគោក៏ដោយយើងដាក់សម្រាប់តែក្មេងមួយទៅ ប្រសិនបើយើងមានជីវភាពទូទីឪពុកម្ដាយមានជីវភាពទូទីហើយសម្លេះចង់បានសាច់ច្រើនសម្លេះគោមួយក៏ដែរប៉ុន្តែសម្រាប់តែកូនរបស់យើងមួយអានឹងដឹងថាបានអត់មានអ្នកណាមួយគិតលើបានទេពីព្រោះយើងជ្រើសរើសយកចំណុចនេះមានន័យថាយើងស្លាមាត់ហើយយើងដឹងថាបានព្រោះម្នាក់ម្នាក់ប្រកាសជាជ្រើសរើសមានតែចង់បានហ្មងអញ្ចឹងយើងគិតថាកុំឲ្យទាញយើងភាពមួយថាបានគ្នាច្រើននោះវាចំណាយតិចអញ្ចឹងយើងធ្វើតាមលទ្ធភាពបើយើងមានលុយតិចយើងគិតទៅត
nâng mùi tới anh ấy đăng tải sao làm mặt rừng tệ tôi đồng bà nhá ca ruộng chùm này hôn cái này cứ mà xả anh ấy cứ chơi được chùm này cứ chơi cả mối và sao một phần nên sao Allah cứ dân lực dụng mà xả lạc bẩn tóp ông bì ca miền ca khi lập hình mùi chùm đồn tiết chùm bình bà nhá ca thuốc ạ kì có nâng mê riêng cả sao Allah هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته